នៅក្នុងពុទ្ធសាសនាខ្មែរយើងគឺមានរៀបចំជាមន្ត្រីសង្ឃមានឋានានុក្រមមកតាំងអំពីលើរហូតដល់ក្រោមគឺដាច់ដោយឡែកអំពីក្រហោះហើយចំណែកព្រះសង្ឃក៏ដូចគ្នាចឹងដែរព្រះសង្ឃលោកធ្វើទោសកំហុសយ៉ាងណាយ៉ាងណាគឺមានមន្ត្រីសង្ឃដើម្បីវិន័យថើគណៈសង្ឃនាយកតាំងអំពីលើរហូតដល់ក្រោមមកហៅថេរសភាហ្នឹងដើម្បីសួរនាំបែកញែកអំពីទោសកំហុសតាមពុទ្ធសាសនាប្រសិនបើរកឃើញថាព្រះអង្គមានទោសធំទាំងឡាយ4គឺត្រូវផ្សឹកចេញទោសធំទាំងឡាយ4នោះប្រសិនណាបើព្រះសង្ឃលោកសម្លាប់មនុស្សគឺត្រូវផ្សឹកចេញនិងបើមានភស្តុតាងច្បាស់ហើយមានការសារភាពច្បាស់នឹងគឺត្រូវសឹកចេញហើយហើយមួយទៀតបើសិនណាបើបខុសង្ឃនឹងលួចទ្រព្យសម្បត្តិគេគេប្រវាញ់កោបោកយកទ្រព្យសម្បត្តិផ្ទះសម្បែងដីធ្លីអ្នកដទៃនោះក៏ត្រូវផ្សឹកចេញដែរហើយមួយទៀតគឺព្រះអង្គបខុសង្ឃនឹងលោកសែបមេធនធមរួមសង្វាស់ជាមួយនឹងអ្នកដទៃអ្នកណាក៏ដោយប្រុសក៏ដោយស្រីក៏ដោយឲ្យតែរួមសង្វាស់ជាមួយគឺត្រូវផ្សឹកចេញដែរហើយការដែលត្រូវផ្សឹកចេញហ្នឹងមួយគឺឃើញច្បាស់ជាក់ស្ដែងជាប់ភ្នែកក៏ត្រូវផ្សឹកចេញមួយទៀតគ្រាន់តែការចោទប្រកាន់ហើយសម័យខ្លួនហ្នឹងបានសារភាពទទួលស្គាល់ថាខ្លួនបានប្រព្រឹត្តចឹងមែនត្រូវផ្សឹកចេញហើយមួយទៀតចំណុចពិសេសទី4ដែលត្រូវដល់ការផ្សឹកចេញនោះគឺលោកពោគុណនៅគុណពិសេសគុណធម៌ជាន់ខ្ពស់ដែលមិនមានក្នុងខ្លួនហ្នឹងក៏ត្រូវផ្សឹកចេញដែរមាន14ហ្នឹងឯងទង្វើរបស់តុលាការដែលកោះហៅព្រះសង្ឃទាំងមានស្បង់ជីវរទាំងនៅភេទច្បាប់ចិត្តដូច្នេះគឺមិនត្រឹមត្រូវទៅតាមទំនៀមទម្លាប់ពុទ្ធសាសនាខ្មែរទេហើយមិនត្រឹមមិនត្រូវទៅតាមវិន័យពុទ្ធសាសនាទេហើយក៏មិនត្រឹមមិនត្រូវទៅតាមច្បាប់នៅក្នុងប្រទេសកម្ពុជាយើងដែរជុំវិញសាលាដំបងរាជធានីភ្នំពេញនេះដើម្បីបង្ហាញពីការពិតធាតុពិតរបស់សាលាដំបងគឺជាសាលាយុត្តិធម៌ជាសាលាប្រវត្តិសាស្ត្រមួយសម័យតេជោដែលមានការកោះហៅប្រសង់ឡើងតុលាការមានការឃុំខ្លួនប្រសង់កាត់ក្តីប្រសង់ធ្វើបាបជិះជាន់ស្ថាប័នពុទ្ធសាសនានេះមានន័យថាប្រព័ន្ធតុលាការនេះកំពុងតែដើរក្នុងផ្លូវខុសគឺដើរក្នុងផ្លូវអគតិធម៌ពីព្រោះប្រសង់គ្មានទោសគ្មានបៃអ្វីទេពីព្រោះយើងមានស្ថាប័នប្រសង់ក្នុងការដោះស្រាយក៏ប៉ុន្តែស្ថាប័នតុលាការនេះតែងតែលូកដៃក្នុងរឿងពុទ្ធសាសនាជានិច្ច ក៏ស្ថិតក្នុងក្នុងច្បាប់ដែរគឺគាត់ត្រូវតែកោះហៅប្រសង់ដើម្បីមកធ្វើការបកស្រាយជាបឋមសិនអញ្ចឹងយើងមិនមានការការចោទការនេះខនការបំភ្លឺនឹងនេះគឺជាការអ្វីដែលដែលខាងអភិញ្ញាលោកឆ្លើយមកយើងចឹង បងគេបំពេញរឿងអីបង គេបំភ្លឺគេឲ្យយើងพูดពីរឿងថាយើងបានប្រើហិង្សាលើពិភពឡុងជេងវីតែយើងប្រាប់ថាយើងមិនបានប្រើហិង្សាលើឡុងជេងវីទេតែពិភពឡុងជេងវីទេតែប្រើហិង្សាលើយើងព្រោះឲ្យអាត្មាមានការប៉ងគាត់ខាងឆ្វេងណៃហើយពេលនោះលោកព្រះញ្ញាលោកថានេះគ្រាន់តែការសាសួរទេហើយអត់មានក៏មានការចាប់ប្រកាន់ពីគុណទៅទេហើយអ្វីដែលគុណមុនមកនេះគឺខាងច្បាប់គេអត់កំណត់ថាបុគ្គលនេះជាសង្ឃឬមិនសង្ឃទេត្រូវតែចូលមកបំភ្លឺទាំងអស់គ្នាទោះបីជាបុគ្គលជាស្អីក៏ដោយហើយគេក៏ហៅពីគ្នាគេក៏ហៅពីគ្នាហើយមកសាសួរពីមិញហ្នឹងតាមអាត្មាដឹងពីមិញគឺបានហៅសាសួរហើយហើយអ្វីដែលយើងសាសួរនេះបើយើងតាមមើលទៅវាខាងតុលាការខាងព្រះញ្ញាគេគិតដែរថាយើងមិនអាចផ្សឹកព្រះអង្គបានទេដោយសារតែយើងមិនទាន់រកមូលហេតុទៅទោសឃើញណាកាលណាបើយើងផ្សឹកព្រះអង្គហើយយើងស៊ើបសួរទៅយើងលោកមានទោសយើងមិនទាន់ជាមានវិនិច្ឆ័យហើយប្រកាសខុសច្បាប់ហើយអញ្ចឹងណាអញ្ចឹងតុលាការ